គេរារីជួយខ្ញុំបានមកវត្តទៀតមានចំណងជើងថាកុំឲ្យគេឈឺចាប់ដោយសារបងចាជួយបងប្អូនអ្នកលឿនដល់គ្នាមកសុំតែមួយជុំហ៊ានតហេតុដូចមិនអាចឈានទៅមុខបានឬក៏ត្រូវឈប់ត្រឹមនឹងមកពីបាក់នឹងស្រឡាញ់គ្នាយ៉ាងនេះតានឹងអាចទៅមុខរួចទៀតទេឆ្ងល់ថាមិនដេចពេលខ្លះធ្វើដូចបារម្ភនឹងរូបបងខ្លាំងពេកខ្លះហាក់ដូចមិនអើពេលឬក៏ពេលដួងស្ងួនអូននៅតាក់ទៅទៀតនឹងប្រមាណអ្នកនោះអូនប្រាប់មកក៏មិនចង់ឃើញអូនឆ្លងគេព្រោះបងក៏មិនចង់ខ្លាចខ្លួនដន់សង្សារគេមិនញញើតនឹងទឹកភ្នែកទេមីមេសុំចិត្តឈឺចាស់សូបែកណោឈោសំរងទឹកភ្នែកចិត្តសុំវិញប្រាប់ឲ្យតែគេអូមិនសាងសុំឲ្យស្ងួនបាត់រូបគេទេមានស្នេហ៍ត្រឡប់ក្រោយចោលគេឈឺប៉ុណ្ណាក៏នឹងច្បាស់បងឈឺណាស់បេះដូងមួយនេះមិនអាចដល់ស្រង់ពងនេះមានឈ្មោះស្រីក្បាតព្រោះបងបងសុំតសុំឲ្យស្ងួនបត់រូបគេទេមានស្នេហ៍